Toyota Prius ពណ៌សខ្ចីញ៉ាញ់ទឹកថ្នាំស៊ីនមកជុំហើយអ្វីកាន់តែពិសេសឡានម្ចាស់ដើមទី1ស្លាកលេខខ្ពស់អូយបងប្អូនឡាននេះគឺស្អាតស្អាតមែនតើខ្ញុំហ៊ាននិយាយថាមានតែមួយគ្មានពីរទេបាទប្រភេទឡានផែនបែបនេះហើយបងប្អូនបានពណ៌សសូនស៊ីនសនំទៀតអូ my god លយមែនតើឥឡូវយើងមកមើលភិនភារុករៀងឡានជាមួយខ្ញុំទាំងអស់គ្នាបាទបងប្អូនមើលមកខាងមុខយើងលេងមកជាមួយនឹងចង្គៀង LED ពិលកាងគួចគឺយើងដំឡើងរួចរាល់ហើយបងប្អូនបាទពិលកាងគឺសុទ្ធតែដំឡើងទេបងប្អូនមើលបានស្លាកលេខ B ពីរដើមស្លាកលេខ B ឌុបណាបងប្អូនមួយញ៉ែតខ្ពស់មួយញ៉ែត MC មិនមែនសេរីមួយញ៉ែតសេរីចាស់អីទេអត់ទេបាទហើយសម្រាប់ទឹកថ្នាំវិញគឺនៅស៊ីនមួយជុំតែម្ដងបាញ់តែកាងមុខមួយហើយនឹងកាងក្រោយមួយទេហើយសម្រាប់ឡាននេះគឺយើងអត់សូវបានលេងឲ្យច្រើនប្រហែលទេហើយសម្រាប់យ៉ានគឺយើងលេងប្រភេទយ៉ានឆ្នាំ012យ៉ានឆ្នាំ012សម្រាប់សម្បកកង់នៅសល់ខ្ទង់70%បាទសម្បកកង់នៅសល់ខ្ទង់70%បងប្អូនមើលបានផែនទឹកថ្នាំអ៊ីណុកលេងបានហើយខ្លះថ្នាំបញ្ឈរតទឹកអ៊ីណុកដៃទ្វារអីគឺលេងហើយស្រាមហើយសម្រាប់នេះអានេះសេនមកពីគេពីងាយពីអាយមកហ្មងណាអត់មានបិទអត់មានអីទេណាបងប្អូននិយាយតាមប្រាប់តាមត្រង់តែម្ដងហើយមើលខាងក្នុងខាងក្នុងប្រភេទអានេះដូចជាពណ៌សូកូឡាចុះអីពណ៌សូកូឡាលេងជាមួយនឹង Formica សេរីកាបោនអានេះយើងសាច់កាបោនកលាការ៉ូស្អាតមែនតើកម្រាលតាប់ឡូកម្រាលជើង VIP មានហើយស្រាប់អូយស្អាតញាក់ហ្មងបងប្អូនបាទសម្រាប់ខាងក្រោយគឺដូចគ្នាស្អាតអត់មានបាក់បែកតាមដៃទ្វារតាមអីទ្វារ4 5សន្លឹកគឺនៅស្អាតទាំងអស់ហើយសម្រាប់កញ្ចក់វិញគឺកញ្ចក់ស៊ីនទាំង6 7សន្លឹកហ្មងបងប្អូនស្អាតមែនតើនៅខាងក្រោយមើលខាងក្រោយឯ Toyota ប្រៃអឬក៏យើងចំណាំហៅថាព្រុសក៏ព្រុសបាទអាព្រោះបងប្អូនដឹងស្រាប់ហើយសំចៃពុនផ្លូវធូស៊ីសាំងតិចធ្វើដំណើរតាណាមកណាក៏អត់ភ័យព្រួយដែរសម្រាប់អាព្រុសមួយបើសិនជាយើងយប់ប្រលប់អីដេកផ្លូវអីអាចដេកបានទេបងប្អូនអាព្រុសនេះយើងគ្រាន់តែកាច់ក្អីចេះមកសម្រាប់បានមកតលាយបងប្អូនតម្លាក់ក្អីទៅខ្ញុំឃើញមានតែអាព្រុសមួយទេដែលតម្លាក់ក្អីទៅស្មើអាចសម្រាប់ដេកបានណាអញ្ចឹងយើងអត់ពិបាកភ័យព្រួយទេយប់ប្រលប់ប្រពន្ធដេញចេញប្រទេសអីយើងមានតាឡាននឹងមួយគ្រឿងយើងធ្វើដំណើរដេកបានហើយបាទស្តុបអីលេងរួចរាល់ស្រាមបងប្អូនមើលបានភឹងភាជាក់ស្ដែងបាទកាងក្រោយនេះគឺយើងបាញ់កញ្ចក់នៅស៊ីនស៊ីនស៊ីនទាំងអស់បងប្អូននេះស្គតតាគៀកគេនៅស៊ីនទាំងអស់ហ្មងបាទមិនមែនចិត្តថាណាមើលបានជាក់ស្ដែងខាងក្នុងអីអូយកប់សេរីមែនតើបាទមើលតាមដៃទ្វារចុះអត់មានបាក់បែកអត់មានដាច់តលាត់អីអត់មានទេបងប្អូនហ្វមកាគឺលេងឲ្យមកស្អាតមកស្អាតហ្មងអញ្ចឹងបងប្អូនដែលមានតម្រូវការចង់បានឡានមួយគ្រឿងនេះយកទៅជិះលក្ខណៈគ្រួសារយកសម្រាប់អឺ ជូនកូនទៅរៀនពុកម្ដាយឬក៏បងបងដែលមានប្រពន្ធតងន់ពោះធំមានពុកម្ដាយចាស់ជរាដែលយើងត្រូវការអឺចាំបាច់នៅពេលយប់ប្រលប់អីខ្ញុំគិតថាមួយគ្រឿងនេះគឺសន្សំសំចៃពុនផ្លូវធូរគឺងាយស្រួលក្នុងការប្រើប្រាស់មែនតើចង់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានឡានមួយគ្រឿងនេះយកទៅជិះកុំភ្លេច comment ជាលេខទូរស័ព្ទ join link Telegram ឬក៏chat មកកាន់ page Bella Auto ទាំង page ទាំង TikTok បានទាំងអស់គ្នាពីខ្ញុំបានអសហាអរគុណ bye bye.